ម៉ៅសាវិនចាមកពីខេត្តបន្ទាយមានជ័យចំណងជើងកំណាព្យគឺអំណានរស់ក្នុងដួងចិត្តខេមរៈបុត្របតកកតិសូត្រតាមបែបពុទ្ធបាទ5ឋានសូមអបអរសាទរជាដំបូងខ្ញុំបាទសូមគោរពគណៈធិបតីលោកគ្រូអ្នកគ្រូជាទីគោរពនិងសូមគោរពទៅដល់លោកឪពុកអ្នកម្ដាយសិស្សានុសិស្សទាំងអស់ដែលអញ្ជើញមកពី25រាជធានីខេត្តក្រុងជាទីគោរពខ្ញុំបាទឈ្មោះម៉ៅសាវៀនជាសិស្សថ្នាក់ទី9នៃវិទ្យាល័យហ៊ុនសែនណាំតៅខេត្តបន្ទាយមានជ័យខ្ញុំបាទឡើងមកនេះដើម្បីស្មូតកំណាព្យមួយបទដែលមានចំណងជើងថាអំណានរស់ក្នុងដួងចិត្តខេមរៈបុត្រដែលតែងដោយលោកគ្រូលឹមលៀបជាគ្រូបង្រៀនអក្សរសាស្ត្រខ្មែរនៃវិទ្យាល័យហ៊ុនសែនណាំតៅបទកកតិស្មូតបែបពុទ្ធបាទ5ឋានសូមរីករាយស្ដាប់ដូចតទៅអំណានសៀវភៅអើយជាទ្រពទងនៅក្នុងប្រាណអាត្មាចំណេះរីកសាយផ្សាយកិនរដ្ឋថាអំណានអើយភ្ជាប់សាតាំងថងជីវិតអំណានបានច្រើនអើយចំណេះចេះកើនច្នៃប្រឌិតពិតជួយលើកកម្ពស់គុណភាពជីវិតខ្លៅខ្លាយបណ្ឌិតត្បិតតែសង្សារអំណានសំនេជាមរតកគេបំពាក់លោកចាចារឹកលើផ្ទាំងប្រាសាទសិងឡាកលបត់អើយខេមរាសិក្សាបន្តអំណានសៀវភៅអើយយល់ស៊ីចំរូវខ្លឹមសារបវដូចញប់ងងឹតខ្មៅប្រែជាសទឹកឡងអើយកប្រែជារងថ្លាយុងវាំងសាំងម៉ៃអើយមូលធនខំឆ្នៃតនជាតិផ្សេងណាប្រែអំណានចាំងមានន័យខ្លឹមសារទំនើបមើលកម្មចាឌីជីថលថ្មី
បាទសូមអរគុណ